មកមកតភាគថ្មីឲ្យនូសឹងប៊ីទីឲ្យជីសុនម្ដងហើយចាំមើលជីសុនអត់បានត្រៀមខ្លួនទេណានូសឹងប៊ីស្រែកដាក់ឲ្យហ្មងក្មេងតូច 얼라야. ម្នាក់ម្នាក់ភ្ញាក់គ្រប់គ្នាគាត់ថាក្មេងតូចមួយម៉ាត់ទេណាហើយកន្លែងនេះនូសឹងប៊ីគាត់ថាធ្វើជាគ្រូចូលរូបតាំងពីក្មេងអត់លំបាកអីហ៎ហើយនេះគឺជាអីដែលខ្ញុំចង់ប្រាប់អ្នកឯងជីវិតកន្លងមកដូចអត់ងាយសោះណោះទោះបីឥឡូវអ្នកឯងព្យាយាមធ្វើធម្មតាដូចអត់មានរឿងអីកើតឡើងក៏ដោយប៉ុន្តែផ្នែកខាងក្នុងអ្នកឯងគឺញ័រអស់ហើយព្រោះតែខ្លាចនិយាយទៅនូសឹងប៊ីគាត់និយាយរៀងបែបខ្លាំងខ្លាំងម៉ាត់ម៉ាត់អត់សូវ respect ម៉ានទេហើយខ្ញុំអត់យល់សោះហេតុអីបានជាមនុស្សដែលមានភាពអៀនខ្មាស់ខ្លាំងមកអង្គុយធ្វើគ្រូចូលរូបនៅកន្លែងនេះបានណាហើយកន្លែងនេះនូសឹងប៊ីគាត់ឃើញគ្រួសារជីសុនធ្វើជាគ្រូចូលរូបមកច្រើនជំនាន់មកហើយសូម្បីតែគណៈកម្មការក៏គាត់ព្រឺសម្បុរដែរព្រោះនៅក្នុងណូតគណៈកម្មការគ្រួសារជីសុនទាំងម៉ែទាំងឪគឺធ្វើជាគ្រូចូលរូបទាំងអស់ 아, 얍장 쓰신다. ហើយកន្លែងនេះសឹងប៊ីគាត់ថាវិញ្ញាណគ្រូចូលរូបរបស់ជីសុនគឺមកនៅជាមួយគាត់តាំងពីគាត់កើតមកម៉េះប៉ុន្តែវាសនារបស់អ្នកឯងបានផ្លាស់ប្ដូរខ្លាំងនៅពេលអ្នកឯងអាយុបាន5ខួបហើយកន្លែងនេះធ្វើមកចំណុចទៀតដោយសារនៅក្នុងណូតគណៈកម្មការគេសរសេរថាជីសុនត្រូវបានគេស្គាល់ថាជាក្មេងដែលអាចទាក់ទងវិញ្ញាណបាននៅអាយុ5ឆ្នាំហើយសឹងប៊ីគាត់ថាវាសនារបស់អ្នកឯងត្រូវបានផ្លាស់ប្ដូរហើយអ្នកឯងក៏អត់មានផ្លូវជ្រើសរើសដែរក្រៅពីទទួលយកផ្លូវនេះហើយមានពេលមួយអ្នកឯងបដិសេធឲ្យចង់ធ្វើឯងប៉ុន្តែជីវិតអ្នកឯងត្រូវបានអញ្ញាញ៉ាវេទនាខ្លាំងមែនទែនហើយចុងក្រោយអ្នកឯងក៏ត្រូវតែធ្វើវាហើយខ្លាចជាគ្រូចូលរូបដដែលយល់នៅក្មេងតូច 말이 그거밖에 없다. 오, 쌀벌해. ហើយកន្លែងនេះសឹងប៊ីក៏បន្ថែមថាបើសិនជាអ្នកឯងអត់ធ្វើជាគ្រូចូលរូបទេម្លេះមកដល់ឥឡូវហ្នឹងគឺជីវិតអ្នកឯងជួបតែរឿងអាក្រក់ៗបាត់ហើយអ្នកឯងប៊ីស្លាប់ម្ដងហើយហើយអ្នកឯងមកធ្វើជាគ្រូចូលរូបនេះគឺដើម្បីមានជីវិតរស់នៅដល់សប្តាហ៍ថ្ងៃ 맞아요. អ្នកឯងតែងតែធ្វើរឿងឲ្យអាក្រក់ទៅអាក្រក់ទៅដោយសារអ្នកឯងអត់ព្រមប្រឡែងវាទេហើយមើលទៅអ្នកឯងត្រូវធ្វើជារឹងមាំពេញមួយជីវិតហ្មងហើយបើសិនជារឿងទំនាក់ទំនងឬក៏ relationship អីអ្នកឯងតែងតែធ្វើពុតជារឹងមាំអត់មានអីទេតែជាក់ស្ដែងមិនមែនអញ្ចឹងទេអ្នកឯងត្រូវតែរៀនទទួលយកវាហើយនៅក្នុងណូតគណៈកម្មការគេសរសេរថាជីសុនតាំងពីអាយុ14ឆ្នាំគឺមានបញ្ហាជាមួយនឹងមិត្តភ័ក្តិហើយមិត្តភ័ក្តិគាត់ហ្នឹងគឺអត់យកពីគាត់ទេដោយសារគាត់ជាគ្រូចូលរូបជាមួយអាឈុតនេះនូសឹងប៊ីឌឺចង់យំមែន 울어? ហើយនៅមិននៅចាំមើលឲ្យជីសុនបដៅវិញណាកន្លែងនេះជីសុនក៏ថតបានក៏សុំគណៈកម្មការនិយាយទៅវិញបន្តិចលោកយាយរបស់ខ្ញុំតែងតែបរៀនថាឲ្យចេះគោរពហើយនឹងនិយាយស្ដីឲ្យបានព្រោះទោះបីជាមួយនឹងគ្រូចូលរូបថ្មីថ្មោងឬក៏ទៅធ្វើបាន2ឆ្នាំក៏ដោយហើយខ្ញុំថាអ្នកឯងគួរតែមើលជោគវាសនារបស់អ្នកឯងជាមុនសិនមុនពេលអ្នកឯងមកមើលជោគវាសនារបស់អ្នកដទៃហើយកន្លែងនេះជីសុនបន្ថែមរៀងខ្លាំងដែរគាត់ថាគួរតែត្រឡប់ទៅមើលខ្លួនឯងជាមុនសិនមុននឹងមករិះគន់អ្នកដទៃសូម្បីតែគណៈកម្មការក៏ភ្ញាក់ដែរហើយនិយាយថាគាត់ដាក់ទៅវិញខ្លាំងៗដែរហ្នឹងណាហើយមួយម៉ាត់ចុងក្រោយគឺឆ្ងាញ់ហ្មងជីសុនក៏និយាយថាមួយវិញទៀតកុំមើលងាយអ្នកដទៃសំខាន់អត់តន់ចាប់ទៀតក៏បន្ថែមទៀតថានូសឹងប៊ីគឺជាមនុស្សអត់មានការគោរពសោះហ្មងខ្ញុំត្រូវតែពមៀនគាត់មួយមុននឹងរឿងបាយអូហូស្ទឹងទៅមុខទៀត 무섭다. 와, សំខាន់នូសឹងប៊ីអត់ព្រមគាត់មានហេតុផលរបស់គាត់ដែរគាត់ថាអានេះគឺជា style ការមើលការអានរបស់គាត់ខ្ញុំគ្រាន់តែនិយាយតាមវិញ្ញាណលោកយាយដែលគាត់បានប្រាប់ហើយកន្លែងនេះគេទាយចាប់ហើយតែគណៈកម្មការគាត់បានសួរត្រឡប់ទៅវិញពេលដែល IEP មុនដែលខ្ញុំបាននិយាយថាអឺជីសុនគាត់មើលឃើញអីនៅខាងឆ្វេងអឺដើមទ្រូងរបស់នូសឹងប៊ីហ៎គណៈកម្មការគាត់ចង់ដឹងថាវាជាអីគេព្រោះដោយសារអត់មាននៅក្នុងណូតរបស់គាត់ចឹងណានូសឹងប៊ីគាត់ថាគាត់ធ្លាប់មានដុំសាច់នៅដើមទ្រូងខាងឆ្វេងគណៈកម្មការភ្ញាក់គ្រប់គ្នាព្រោះដោយសារអត់មានព័ត៌មាននៅក្នុងក្រដាសសោះហ្មងហើយគាត់ថាជីសុននឹងទាយក៏ឈុតទៀតអញ្ចឹងសូមប៉ុណ្្នឹងសិនចាំមកតវីដេអូក្រោយឲ្យមានទៀតព្រោះមកគូនេះឆ្លើយឆ្លងគ្នារៀងយូរហ่ะវីដេអូក្រោយគឺកំសត់ម្ដង